ការឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសអាស៊ានក្នុងរយៈពេល21ម៉ោងកន្លងមកនេះគឺមានចំនួន60បីករណីដែលបានកើតឡើងលើប្រទេសចំនួន4តួលេខឆ្លងនៅក្នុងប្រទេសអាស៊ានក្នុងថ្ងៃនេះបានថយចុះចំនួន3ករណីបើប្រៀបធៀបទៅនឹងការឆ្លងកាលពីម្សិលមិញប្រទេសកម្ពុជាមិនបានរកឃើញអ្នកឆ្លងថ្មីនោះឡើយនៅក្នុងថ្ងៃនេះ ប្រទេសទាំងបួននៅអាស៊ានដែលរកឃើញការឆ្លងថ្មីក្នុងថ្ងៃនេះគឺរួមមានប្រទេសវៀតណាមថៃមីយ៉ាន់ម៉ានិងប្រទេសឡាវប្រទេសថៃមានការឆ្លងចំនួន31ករណីដែលច្រើនជាងគេខណៈប្រទេសមីយ៉ាន់ម៉ាមានការឆ្លងចំនួន1ករណីតិចជាងគេនៅក្នុងចំណោមប្រទេសទាំងបួនប្រទេសប៊្រុយណេម៉ាឡេស៊ីហ្វីលីពីនឥណ្ឌូនេស៊ីសិង្ហបុរីនិងប្រទេសកម្ពុជា គឺជាប្រទេសដែលគ្មានសេចក្តីរាយការណ៍ជុំវិញការឆ្លងនិងការស្លាប់នោះឡើយប្រទេសអាស៊ានក្នុងរយៈពេល21ម៉ោងចុងក្រោយនេះគឺមានអ្នកស្លាប់ដោយសារជំងឺកូវីដ-19ចំនួន1គឺជាប្រជាប្រដ្ឋនៃប្រទេសថៃកិច្ចសរុបរួមនៃប្រទេសអាស៊ានទាំង10នាពេលនេះការឆ្លងសរុប បើកសរុបនៅលើសកលលោកនោះវិញការឆ្លងវីរុសកូវីដ-19សរុបមានចំនួនជាង695លានការស្លាប់មានជាង6លាន91ម្នាក់